ូលហេតុដែលកប៉ាល់ទីតានិចមិនត្រូវបានគេស្រង់ឡើងលើគោកវិញសោកនាដកម្មរបស់កប៉ាល់ទីតានិចបានកើតឡើងនៅក្នុងឆ្នាំ1912ក្រោយពេលវាត្រូវបានបើកបុកជាមួយនឹងផ្ទៀងទឹកកកនៅមហាសមុទ្រអាត្លង់ទិកខាងជើងព្រោះតែលិចចូលជ្រៅពេកនៅក្នុងបាតសមុទ្រទើបការរករកកប៉ាល់នេះមានការលំបាកជាច្រើនយ៉ាងណាមិញនៅក្នុងឆ្នាំ1985កប៉ាល់ទីតានិចត្រូវបានគេប្រទះឃើញតែវាមិនត្រូវបានគេលើកចេញពីបាតសមុទ្រនោះឡើយបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានដេសានកប៉ាល់ទីតានិចកំពុងស្ថិតនៅជម្រៅប្រមាណជា3800ម៉ែត្រពីផ្ទៃទឹកសមុទ្រហើយកំពុងត្រូវបានគេអភិរក្សទុកយ៉ាងល្អនៅទីនោះក្រុមអ្នកវិទ្យាសាស្ត្របានអះអាងថាអាយុកាលរបស់កប៉ាល់ទីតានិចយក្សមួយនេះនឹងមានពេលមិនយូរទៀតនោះឡើយហើយវានឹងអាចបាត់បង់រូបរាងសូន្យឈឹងនៅត្រឹមឆ្នាំ2030ខាងមុខនេះតាមការសិក្សាស្រាវជ្រាវមួយនៅអំឡុងឆ្នាំ2010បានបង្ហាញថាមានបាក់តេរីមួយប្រភេទដែលមានឈ្មោះថា Halomonas titanicus ដែលត្រូវបានរកឃើញនៅក្នុងច្រេះលើកប៉ាល់ទីតានិចមួយវិញទៀតទីតាំងដែលកប៉ាល់ទីតានិចបានលិចមានកម្រិតជាតិអំបិលប្រមាណជា 3.5% ដែលមានន័យថាវាងាយស្រួលសម្រាប់ពពួកបាក់តេរី Halomonas titanicus អាចរស់នៅបានកត្តានេះសបញ្ជាក់យ៉ាងច្បាស់អំពីថ្ងៃបញ្ចប់របស់កប៉ាល់ទីតានិចថានឹងគេចិត្តមកដល់ហើយគួរបញ្ជាក់ផងដែរថាបើទោះបីជាកប៉ាល់ទីតានិចនឹងបាត់បង់រូបរាងពិតប្រាកដមែនក៏រឿងរ៉ាវរបស់វានៅតែដិតជាប់នៅក្នុងមនុស្សគ្រប់រូបហើយមិនងាយនឹងត្រូវបានគេបំភ្លេចនោះឡើយរបស់របស់មួយចំនួនដែលត្រូវបានរកឃើញនៅលើកប៉ាល់ត្រូវបានគេស្រង់ចេញមកលើគោកហើយក៏មានការដាក់លក់ដេញថ្លៃនៅតាមបណ្ដាប្រទេសមួយចំនួនដែរ